បាទសូមគ្រប់ជម្រាបសួរពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទថ្ងៃនេះខ្ញុំបានមានឡាន Highlander 02ប្រភេទម៉ាស៊ីន4ប៉ុង1ពណ៌ទឹកមាសបាទឬក៏ពណ៌ស្ករបាទមួយគ្រឿងស្រស់ស្អាតខ្ចីមួយទៀតហើយបាទធ្វើការ live review ដើម្បីលក់ជូនដល់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកឡាន Highlander ជាពិសេសចង់បានពួកម៉ាស៊ីន4បងប្អូនអ្នកនាងអាចមើលឆ្នាំ02មួយគ្រឿងនេះបានដែរជាប្រភេទឡានស្អាតបាទពីម្ចាស់ទី1គាត់ដែលគាត់ប្រើថែមែនតើបងប្អូនឡានគេអ្នកជិះធ្វើការអ្នកជិះតាគ្រួសារណាបាទអញ្ចឹងបងប្អូនមើលមកជុំសិនបងប្អូនស្អាតអស់ខ្ចីញាក់សាច់មកបាទឡានតនីទឹកថ្នាំសេនមកជិតមកជុំជួតាកាងមកកាងក្រោយបងប្អូនណាហើយក្រៅម្ដងយើងមាន Highlander 0402ពណ៌សបាទចាំមើលវីដេអូក្រោយខ្ញុំនឹង live Highlander សជូនបងប្អូនបងប្អូនគ្នាឲ្យមើលបាទឥឡូវវីដេអូនេះខ្ញុំបង្ហាញ Highlander 02ម៉ាស៊ីន4ប៉ុង1ពណ៌ទឹកមាសនេះសិនហើយក៏ឆ្លៀតជូនដល់បងប្អូនថាយើងមានបងរំលោះសិតបាទ 100% ដោយមិនមានលុយចូលរួមឬក៏ប្រាក់កក់ទេបាទសម្រាប់លើកទឹកចិត្តផ្ដល់ឱកាសឲ្យបងប្អូនមានមីងពុកម៉ែទីចិត្តទីឆ្ងាយដែលគាត់មានតម្រូវការយកជិះគូសាឬក៏ជិះធ្វើការឡើងចុះតាមខេត្តក្តីដែលគាត់អត់មានលុយទិញដាច់ប៉ុន្តែគាត់មានលទ្ធភាពបងរំលោះអញ្ចឹងបងប្អូនអរគ្នាអាចដាក់ពាក្យមករំលោះ 100% ជាមួយនឹងខាងឃ្លាំងដែលមានដៃគូសហការជាធនាគារដ៏ធំនៅក្នុងទីក្រុងភ្នំពេញដើម្បីជួយបងប្អូនណាបាទអញ្ចឹងកុំឲ្យតែខូចឈ្មោះខូច CVC ខូច credit ណាបាទស្ទើរប៉ះសិនជាបងប្អូនស្ទើរចំណូលស្ទើរប្រាក់ខែតិចតួចអត់អីទេបាទសម្រាប់ឡានវិញបងប្អូនបាយបារម្ភទេមើលទៅជើងក្រោមវត្តក្រោមឡើងខ្ចីស្អាតតែម្ដងបងប្អូនអត់មានបុកមានប៉ះធនាទឹកថ្នាំសេនធនាឡានមូលបាទបើមិនមូលមិនបាទមានប៉ះមានបុកសងលុយវិញបងប្អូនណាបាទអញ្ចឹងលោកខ្ញុំជម្រាបជូនថាយើងលក់តឡានស្អាតបាទលក់ឡានដែលមានការធានាត្រឹមត្រូវបាទទើបធានាគាគាត់ចាប់សហការជាមួយនឹងខាងឃ្លាំងរបស់យើងខ្ញុំបានបាទអញ្ចឹងផ្ដល់ឱកាសបងប្អូនយើងដែលគាត់មានលទ្ធភាពតិចតួចក្តីអ្នកធ្វើការតូចមធ្យមក្តីបងប្អូនមានសមាជិកគ្រួសារច្រើនមានកូនតូចកូនអីពិបាកធ្វើដំណើរជិះហាលថ្ងៃហាលក្តៅអីហ្នឹងបងប្អូនអាចទិញឡានជិះម្នាក់មួយទៅបងប្អូនណាបាទតម្លៃសមរម្យធូរធូរថ្លៃហើយនឹងមានការរំលោះសិទ្ធិ 100% ផងដែរដែលជាចំណុចមួយដែលអាចឲ្យបងប្អូនយើងមានឱកាសបានឡានប្រើគ្រប់គ្នាបងប្អូនណាបាទអញ្ចឹងព័ត៌មានលម្អិតបងប្អូនអាចខលផ្ទាល់មកកបានឆាតមកលេខ Telegram ខ្ញុំ340 Smart Second Smartphone បាទឬក៏ឆាតចូលមក Facebook Page ឈ្មោះ Logo ដូចនឹង Channel YouTube ដែរបាទអញ្ចឹងបងប្អូនប្រិយមិត្តតែងតែតាមដានជាមួយនឹងការ Live ចេញពី Channel របស់ខ្ញុំក្តី TikTok ក្តីឬក៏ Facebookពេករបស់ខ្ញុំក្តីបងប្អូនណាបាទយើងប្រាប់ត្រង់អស់ហើយលាក់អត់មានលាក់លៀមទេឡានស្អាតដូចតែឃើញចឹងបងប្អូនបាទអញ្ចឹងបងប្អូនមានលទ្ធភាពទិញលុយសុទ្ធទិញដាច់ក៏ទិញទៅបើអត់ទេយើងមានលទ្ធភាពរំលោះយកតែម្ដងទៅបងប្អូនណាអត់ប្រាកដឈឺក្បាលវិលមុខច្រើនទេឲ្យតែយើងមានលទ្ធភាពបងឲ្យគេមួយខែ200ជាង300ជាងបាទជិះរំលោះលេងទៅបានឡានជិះជួយគ្រប់ជិះគ្រួសារជិះធ្វើដំណើរទៅអត់ត្រូវក្តៅត្រូវខ្យល់ត្រូវភ្លៀងជិះយកកលុកធ្វើដំណើរចិត្តឆ្ងាយវាសុវត្ថិភាពល្អទៀតបងប្អូនណាបាទអញ្ចឹងបងប្អូនមើលទៅបាទឡាននេះគឺស្អាតដោយការរៀបរាប់ចឹងបងប្អូនមកមុនបានមុនណាបាទ02ម៉ាស៊ីន4ប៉ុង1បាទតម្លៃពិសេសតម្លៃធូរថ្លៃរំលោះងាយស្រួលអ្នកនៅផ្ទះជួលក៏រំលោះបានបាទអ្នកនៅធ្វើអត់មានចាំបាច់អ្នកតនីអ្នកអីទេបងប្អូនឲ្យតែមានមុខរបរសមរម្យច្បាស់លាស់បងប្អូនដាក់ពាក្យផ្ញើតញ្ញិនបានផ្ញើចូល Telegram ខ្ញុំនឹងជួយឲ្យធនាគារសិក្សាឲ្យបងប្អូនបានលឿនបំផុត2ថ្ងៃ3ថ្ងៃដកឡានបងប្អូនណាបាទហើយចឹងវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរចាំវីដេអូក្រោយខ្ញុំ live ពណ៌សជូនបងប្អូនដល់គ្នាបន្ថែមទៀតបាទជួបគ្នាជាមួយខ្ញុំបាទនៅវីដេអូក្រោយទៀតបាទបាយបាយ